កិត្តិត្រឹមថ្ងៃទី16ខែមីនាឆ្នាំ2021ក្នុងខេត្តត្បូងឃ្មុំពលរដ្ឋដែលកំពុងធ្វើចតាល័យស័កបន្តកិត្តិត្រឹមថ្ងៃទី16ខែមីនាឆ្នាំ2021ក្នុងខេត្តត្បូងឃ្មុំពលរដ្ឋដែលកំពុងធ្វើចតាល័យស័កសរុបមានចំនួន216អ្នកស្រី216អ្នកក្នុងនោះមាននៅមណ្ឌលចតាល័យស័កវិទ្យាល័យដេជោហ៊ុនសែនសួងកៅសិបបីអ្នកនៅមណ្ឌលវិទ្យាល័យសម្ដេចដេជោហ៊ុនសែនត្បូងឃ្មុំបួនរយម្ភៃប្រាំបួនអ្នកនិងអ្នកធ្វើ
9នាក់ដោយឡែកនៅសល់ចំនួន578នាក់ទៀតកំពុងតាមដានសុខភាពនិងធ្វើចតាល័យសាកបន្តដែលភាគច្រើនសុទ្ធសឹងតែជាពលករដែលមកពីតាមតំបន់ព្រំដែនប្រទេសថៃដែលរដ្ឋបាលខេត្តត្បូងឃ្មុំបានរៀបចំឲ្យមានក្រុមការងារទៅទទួលដល់តាមបណ្ដាខេត្តនានានេះបើយោងតាមលោកវិជ្ជបណ្ឌិតកែវវណ្ណៈប្រធានមន្ទីរសុខាភិបាលខេត្តត្បូងឃ្មុំថ្លែងប្រាប់ឲ្យដឹងនារោសៀលថ្ងៃទី16ខែមីនាឆ្នាំ2021នេះលោកវិជ្ជបណ្ឌិតកែវវណ្ណៈបានឲ្យដឹងថាក្រោមការយកចិត្តទុកដាក់ខ្ពស់ពីសំណាក់ឯកឧត្តមបណ្ឌិតជាមច័ន្ទសោភ័ណ្ឌអភិបាលខេត្តត្បូងឃ្មុំបានបង្កើតឲ្យមានគណៈកម្មការនិងក្រុមការងារទប់ស្កាត់ការរីករាលដាលជំងឺ COVID-19 ថ្នាក់ខេត្តស្រុកដោយបែងចែកក្រុមការងារទៅទទួលដោយផ្ទាល់នាំយកកម្មករដែលមកពីប្រទេសថៃដែលមានស្រុកកំណើតក្នុងខេត្តត្បូងឃ្មុំឆ្លងដែនចូលមកកម្ពុជាតាមបណ្ដាខេត្តជាប់ព្រំដែនដឹកជញ្ជូនមកកាន់ខេត្តត្បូងឃ្មុំដែលរដ្ឋបាលខេត្តបានរៀបចំដោយផ្ដល់អាហារតាមផ្លូវក៏ដូចជានៅតាមទីតាំងចតាល័យសាកទាំងអស់លោកប្រធានមន្ទីររូបនេះបានឲ្យដឹងថាសម្រាប់ក្រុមគ្រូពេទ្យជួមមុខបានអនុវត្តការការពារនិងមើលថែទាំសុខភាពយ៉ាងយកចិត្តទុកដាក់ចំពោះពលករក៏ដូចជាបងប្អូនប្រជាពលរដ្ឋដែលកំពុងធ្វើចតាល័យសាកនៅតាមមណ្ឌលដែលអាជ្ញាធរខេត្តត្បូងឃ្មុំបានរៀបចំត្រៀមក្នុងនោះដែរមន្ទីរសុខាភិបាលខេត្តត្បូងឃ្មុំបានផ្គត់ផ្គង់នៅម្ហូបអាហារ3ពេលក្នុងមួយថ្ងៃដោយមានថ្នាំសង្កូវនិងក្រុមគ្រូពេទ្យប្រចាំការជានិច្ចជាក់ស្ដែងនៅថ្ងៃទី16ខែមីនានេះក្រោយពីអនុញ្ញាតឲ្យបងប្អូនប្រជាពលរដ្ឋដែលគ្រប់ចំនួនថ្ងៃនឹងតាមដានសុខភាពរយៈពេល14ថ្ងៃមកអាជ្ញាធរខេត្តសហការគ្នាបានឲ្យពលរដ្ឋ63នាក់វិលត្រឡប់ទៅគេហដ្ឋានដោយណែនាំពីវិធានការអនាម័យនិងការពារជំងឺ COVID-19 ព្រមទាំងផ្ដល់បានបញ្ជាក់អំពីសុខភាពក្រោយពេលធ្វើចតាល័យសាកទៀតផងដែរលោកវិជ្ជបណ្ឌិតកែវវណ្ណៈក៏បានអំពាវនាវដល់បងប្អូនប្រជាពលរដ្ឋចំណូលស្រុកមកពីប្រទេសថៃដែលបានយកមកធ្វើចតាល័យសាកធ្វើយ៉ាងណាតាមដានសុខភាពជាប្រចាំនិងត្រូវរាយការណ៍មកសមត្ថកិច្ចនិងក្រុមគ្រូពេទ្យដែលប្រចាំការនៅទីនោះខណៈដែលមានការរកឃើញអ្នកវិជ្ជមានវីរុស COVID-19 ជាបន្តបន្ទាប់បន្ថែមពីនេះលោកក៏បានស្នើសុំដល់បងប្អូនប្រជាពលរដ្ឋត្រូវអនុវត្តតាមសេចក្តីណែនាំរបស់ក្រសួងសុខាភិបាលចាំបាច់ត្រូវរក្សាសុខភាពរបស់ខ្លួននិងចូលរួមអនុវត្តរស់នៅតាមកន្លងថ្មីដោយមានអនាម័យទៅតាមក្រសួងសុខាភិបាលបានណែនាំគឺចាំបាច់បំផុតត្រូវតែបន្តអនុវត្តជាប្រចាំថ្ងៃជាពិសេសអនុវត្តតាមវិធាន3កុំនិង3ការពាររបស់រាជរដ្ឋាភិបាល។